បាទសូមគោរពជម្រាបសួរនិងសួស្តីបងបងបាទឥឡូវយើងមានរបស់លេងថ្មីទៀតដែលជាប្រភេទ XY តែ XY នេះវាទៅ update ស៊េរីថ្មីណាអានេះ model ថ្មីអឺកម្លាំងវា800វ៉ាត់កម្លាំងសរុបហើយកម្លាំងសម្រងសង់200បូក200sub 400វ៉ាត់ប្រភេទនេះ3 channel ដែលជា version ចេញទៅចេញណាព្រោះប្រភេទមុនវាមានអា version XY AS21 HPA ដែលជាប្រភេទ1200វ៉ាត់វ៉ាត់សរុបហើយ sub វា600សង់300បូក300តែឥឡូវវា update មួយទៀតជាប្រភេទអឺតកូល XY ដូចគ្នាតែអានេះគឺវាធ្វើ sub តែ400សង់200បូក200ដែលមានកម្លាំងសរុបហ្នឹងតែ800វ៉ាត់ទេហើយការ update របស់វាគឺ update ផ្នែកខាងមុខផ្នែកខាងមុខគឺវា update ត្រង់ចំណុចនេះដោយសារវាមាន volume រួម master នេះរួមណាបាទន័យថាយើងបើកអានេះរួមហើយខាងនេះគឺជា volume sub sub ខាងនេះគឺ volume សង់ពី channel សង់ណាតែវា update អានេះមួយទៀតគឺ master volume អញ្ចឹងវាខុសប្លែកពីអឺ XY AS 21 HPA ណាវាខុសគ្នាត្រង់ហ្នឹងហើយរូបរាងអីវាមើលទៅវាសឹងដូចគ្នារូបរាងផ្នែកខាងក្រោយពីលើពីលើពីលើបើយើងមិនមើលអក្សរគឺដូចគ្នាហ្មងណាហើយផ្នែកខាងមុខគឺវាថែម volume មួយទៀតគឺ master ណាហើយនេះវា update ប៊ូតុងបិទបើកនៅខាងនេះនេះប្រើវាប្រើកុងតាព្រោះអា HPA នោះអានេះវាប្រើ volume ចុចជានេះចុចជាបិទបើកណាតែនេះវាប្រើប៊ូតុងប្រើកុងតាកាច់បិទបើកហើយផ្នែកខាងក្រៅនេះគឺជាព័ត៌មានលម្អិតក្នុងការប្រើប្រាស់ណាអញ្ចឹងវាលេងដល់កម្រិតណាកម្រិតណាអញ្ចឹងបងប្អូនអាចមើលតាមនឹងបានណាប្រមាណវ៉ាត់ភ្លើងប្រមាណវ៉ុលប្រមាណវ៉ាត់ប្រមាណវ៉ាត់នេះគឺវាពណ៌នានៅខាងក្រោយទាំងអស់ហើយអញ្ចឹងអ្នកសម្រាប់ចេះមើលគឺគួរតែមើលខាងក្រោយនេះមុននឹងដាក់លេងជាមួយក្រប sub យើងព័ត៌មានមើលព័ត៌មានវាឲ្យច្បាស់ទៅយើងដាក់ទៅវាមិនខុសទេហើយប្រភេទនេះវាវាខុសពីពួក ZK ត្រង់ថាអក្សរវាផុសនៅពេលយើងឆ្កូតយើងផុសគឺយើងឆ្កូតទៅប៉ះតែ ZK អត់ទេ ZK គឺវាស្មើធម្មតានេះផុសហើយផ្នែកខាងមុខគឺវាមាន logo របស់វាឃើញ logo XY ហ្នឹងណាគឺជា logo របស់ក្រុមហ៊ុនរបស់វាណាវាខុសត្រង់ហ្នឹងហើយតម្លៃវាក៏ទៅតាមនឹងដែរចឹងអានេះខ្ញុំយកសាកមកពីរគ្រាប់សិនចាំមើលតិចទៀតខ្ញុំនឹងធ្វើតេស្តសលេងវាតើសលេងវាប្រុសដូចអា XYAS 21 HPA អត់ឬក៏សលេងវាល្អជាងអាមុននេះលេខកូដវា XY AT21 Max ណាចឹងវាខុសគ្នាបន្តិចខ្ញុំអរគុណសម្រាប់បងបងដែលចង់ត្រូវការប្រភេទនេះអាចទំនាក់ទំនងមកខ្ញុំតាមលេខទូរស័ព្ទ089 46 89 89លេខហ្នឹងខ្ញុំមានប្រើ Telegram ហើយសម្រាប់ទីតាំងខ្ញុំនៅខាងលិចបរិយប្រភពថ្មីឈូកក្វា2នៅក្រោយវត្តកតិបញ្ញោណាផ្ទះលេខ 14B ចំព័ត៌មានលម្អិតចាំបងតាក់ទងមកលេខទូរស័ព្ទខ្ញុំណាតាម Telegram ក៏បានតាម chat ក៏បាន OK អរគុណច្រើនអឺមួយទៀតសម្រាប់ក្នុងក្នុង TikTok អធិស្ឋានផងខ្ញុំមិនអាចឆ្លើយតបតម្លៃនៅក្នុង comment បានទេកាលណាឆ្លើយវាមានបញ្ហាខាង TikTok វាអាច ban ចឹងសម្រាប់បងបងដែលចង់ដឹងតម្លៃជួយ chat ណាជួយ chat ទៅព្រោះខ្ញុំអាចប្រាប់បានទេតែប្រាប់ហ្នឹងទៅទៀតលើហើយអរគុណច្រើន។